Hello ស្រីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Khmer School អូខេអញ្ចឹងមេរៀនមកខ្ញុំបានបរៀនអំពីការប្រើ for loop ឥឡូវចូលទៅមួយទៀតតើតើជាមួយនឹង for each loop ហើយក្នុងមេរៀនមុននេះក៏ខ្ញុំក៏បាននិយាយដែរអំពីថាអ្វីទៅជា loop ហើយ loop ចំណុចវិញអូខេឥឡូវចូលដល់ for each loop សំណួរសួរថាតើយើងប្រើ for each loop ដើម្បីអីអូខេ for each loop គេប្រើដើម្បីធ្វើការចាប់យកតម្លៃរបស់ array ឬមកក៏ជា index របស់ array for each loop មានពីរប្រភេទទី1គឺជាការ for each ចាប់យកតម្លៃត្រឹមតែជាតម្លៃរបស់ array ឬក៏ជា value របស់ array ទី2គឺជាការចាប់យកជា index ឬមួយក៏ជាតម្លៃផងអូខេឥឡូវខ្ញុំតាំង array មួយ$AR ស្មើនឹង array អូខេអញ្ចឹងយើងនឹងរៀនអំពី array នៅមេរៀន array ឥឡូវនេះខ្ញុំត្រូវថាឲ្យស្គាល់ថានេះជាការប្រើ array 1 2 3 4 5អូខេបន្តមកទៀតខ្ញុំនឹងប្រើ for each ដើម្បីធ្វើការបង្ហាញរាល់លេខ1 2 3 4 5តែម្ដងអូខេអត់ចឹងណាមិញខ្ញុំថា for each អូខេនេះសំតាត់របស់វាបន្តមកទៀតយើងមានមួយគឺ keyword as គឺជា keyword ហើយនៅក្នុងជា parameter មួយនៅចន្លោះ as នេះកន្លែងនេះក៏ជា parameter មួយដែរអូខេអញ្ចឹងនៅក្នុង parameter នេះគឺជា array អូខេអត់គឺជា array អញ្ចឹងដាក់ $rr អូខេនេះគឺជា array អូខេ array នេះ$ARR នេះគឺស្មើនឹង array មួយនេះអូខេតមកទៀតនេះគឺជា value $value ទោះថា value មានប្រកាសក្រៅអត់អូខេមិនបាច់ប្រកាសក៏បានដែរវាដឹងហើយថា$value នេះគឺនឹងស្ទាល់នៅតម្លៃ1 2 3 4 5របស់ array នេះអូខេអញ្ចឹងខ្ញុំដាក់ echo $value dot ខ្ញុំbreak ឡើងសួរថាអញ្ចឹងខ្ញុំមិនបកគោ$array ទៅហើយចំបានពី array មិនក៏មិន echo មិនក៏បានជា echo $value នេះវិញគឺដោយសារថាខ្ញុំប្រើ$value នេះគឺដើម្បីចាប់យកតម្លៃលេខ1លេខ2លេខ3លេខ4ហើយនិងលេខ5ព្រោះថាចាំមិនបានជាប្រើ for each ដើម្បីចាប់យកនឹងវិញព្រោះថានៅពេលដែលយើងចង់ access ទៅការ array បើចឹងការ array index ហើយខ្ញុំ echo ហ្នឹងចេះខ្ញុំ echo $AR ខ្ញុំ index វា index 0អញ្ចឹងនៅពេលដែលខ្ញុំចាប់តាម echo អានេះវានឹងបង្ហាញលេខ1គេអត់បើខ្ញុំចង់បង្ហាញលេខ2ខ្ញុំដាក់ index លេខ1អញ្ចឹងវានឹងបង្ហាញលេខ2អូខេហ្នឹងនៅក្នុងមេរៀន array ខ្ញុំបង្ហាញច្បាស់លាស់ពីការប្រើប្រាស់ array តោះខ្ញុំចង់បង្ហាញលេខ3អញ្ចឹងខ្ញុំនឹងដាក់ index លេខ2 index លេខ2គឺបង្ហាញលេខ3ពីព្រោះថានៅក្នុង array គឺយើងដាក់ index លេខ0 0 1 2 3និង4អញ្ចឹងក្នុងនេះមាន index លេខ0និងលេខ4 index 5 index ប៉ុន្តែនៅពេលដែលយើងបង្ហាញគឺបង្ហាញ index លេខ2ប៉ុន្តែគេយើងបង្ហាញលេខ3ព្រោះ index លេខ0លេខ1លេខ2អូខេអញ្ចឹងសួរថាយើងចង់បង្ហាញអស់យើងទៅសេទាំងអស់អត់យើងទៅ copy ផារហូតដល់គ្រប់ចំនួនធាតុរបស់ array បន្តមកទៀតបើយើងចាប់ដើមបង្ហាញ run អូខេអញ្ចឹងយើងប្រើណាស់ទេគឺយើងប្រើ for each ម្ដងដើម្បីបង្ហាញគ្រប់ធាតុរបស់ array យើងគឺសេតែ3 line ទេគឺយើងបង្ហាញគ្រប់ធាតុរបស់ array ម្ដងចង់ប្រមាណធាតុក៏បានដែរអូខេនេះគឺជាសង្តាក់របស់វា for each សង្តាក់ទី1គឺវងកញ្ចក់ for each វងកញ្ចក់តមកទៀតជាគ្នាក្នុងគ្នាគឺ reset code ឬបង្ហាញតម្លៃហើយនៅក្នុងនោះគឺមាន keyword as ទី1គឺជា array ដែលជាប្រកាសទី2គឺជាតម្លៃមានន័យថាគឺជា variable មួយដែលស្ទាល់ចាប់ពីតម្លៃនេះគេលេខ3អូខេអញ្ចឹងខ្ញុំ save refresh លេខ1ដល់លេខ5អូខេអញ្ចឹងនេះហើយគឺជាការប្រើ for each អញ្ចឹងគេប្រើ for ដើម្បីអីគេប្រើ for each ដើម្បីធ្វើការចាប់យកតម្លៃរបស់ array ឬក៏ជា element របស់ array ប៉ុន្តែយើងអាចប្រើ for each ដើម្បីធ្វើការចាប់យក index ផង element ផងឬក៏ត្រឹមតែ element អូខេលេខ1លេខ2លេខ3លេខ4ហើយនិងលេខ5អញ្ចឹងបើខ្ញុំអាចប្រើ for បានអូខេអញ្ចឹងខ្ញុំនឹងបង្ហាញអំពីការប្រើ for each và do var នៅក្នុង array នៅពេលខ្ញុំរៀនអំពី array ប៉ុន្តែឥឡូវនេះខ្ញុំគ្រាន់បង្ហាញថា for each គឺប្រើដើម្បីអីគឺប្រើដើម្បីចាប់យកតម្លៃពីក្នុង array បាទនេះជាការចាប់យកតម្លៃយើងចាំបានទីសង្តាក់ទី1យើង for each គឺដូចគ្នាទេតែយើងមើលកន្លែងនេះខុសនេះត្រង់ថាកន្លែងនេះគឺខ្ញុំដាក់ជា array ជា as ជា keyword បន្ទាប់មកខ្ញុំដាក់ $value នេះគឺជាចង់តាំងអីក៏បានដែរនេះតាំងអីក៏បានដែរប៉ុន្តែអានេះដាច់ខាតគឺជា array យើងបង្កើតរួចហើយនេះអីក៏បានដែរឬមួយថាខ្ញុំមកចង់ដាក់ $ទេខ្ញុំលុបចោលខ្ញុំចង់ដាក់ array ម្ដងអូខេក៏បានដែរខ្ញុំ copy paste តែម្ដងអូខេអញ្ចឹងខ្ញុំបង្កើត array ក្នុងparameter ទី1ទៅ keyword as ហើយ parameter នេះគឺខ្ញុំចង់តាំងអីក៏បានដែរថាខ្ញុំតាំង value of AR ចឹងក៏បានដែរអូខេអញ្ចឹងពេលខ្ញុំមកកូដក៏ខ្ញុំមកកូដហ្នឹងដែរ
ពីព្រោះថាវាគឺជាតម្លៃ1 ពី 3 ហ្នឹងឯងអូខេអញ្ចឹងពេលប្រៀបធៀបម្ដងទៀតអូខេធម្មតាទេអត់ខុសនេះទេបន្តមកទៀតឥឡូវនេះខ្ញុំចង់បានតែតម្លៃទេប៉ុន្តែឥឡូវនេះអូខេនេះខ្ញុំដាក់ថាអានេះតែតម្លៃទេប៉ុន្តែឥឡូវនេះខ្ញុំចង់ចាំ index វាទៀតអូខេដូចវាវិញអញ្ចឹងដើម្បីចាប់ index បានខ្ញុំប្រើមួយទៀតថា as value array ប៉ុន្តែខ្ញុំនឹងប្រើ p មួយទៀតខ្ញុំដាក់ថា $keys អូខេអញ្ចឹងមិញហ្នឹងគឺមានសន្តាក់ទី2ទេគឺ array as ហើយនឹង value ប៉ុន្តែឥឡូវនេះខ្ញុំបន្ថែម $key ហើយនឹងសញ្ញានាំឲ្យព្រោះថាហេតុអ្វីបានខ្ញុំប្រើយ៉ាងអីព្រោះថាខ្ញុំប្រើយ៉ាងដើម្បីអីដើម្បីធ្វើការបង្ហាញជាមួយ $key ទី2តម្លៃវាមិនន័យថាតើលេខ1នេះត្រូវ index លេខប្រមាណលេខ2ត្រូវ index លេខប្រមាណលេខ3ត្រូវ index លេខប្រមាណលេខ4លេខ5គឺត្រូវ index ប្រមាណដែរអញ្ចឹងនេះគឺជា index របស់វាអញ្ចឹង as $key មានថានេះគឺជា index ហើយនេះគឺជាតម្លៃ index មួយគឺស្របជាមួយតម្លៃរបស់វានៅតែ index លេខ0គឺលេខ1ហើយអូខេបើនេះលេខ0អញ្ចឹងតម្លៃនេះគឺលេខ1ហើយឧទាហរណ៍ខ្ញុំចាប់តាម echo តែម្ដងខ្ញុំ echo គឺថាទីមួយ string ជា index ស្មើចុច $key អូខេអត់តមកទៀតខ្ញុំចុច step ខ្ញុំដាក់ថា value ស្មើចុច $value array ខ្ញុំ break line មួយចុចវាខ្ញុំ break line មួយអូខេអញ្ចឹងវាបង្ហាញថា index លេខ1នេះត្រូវ index ប្រមាណដើម្បីបង្ហាញតម្លៃរបស់វាអូខេអញ្ចឹងខ្ញុំ save interface អូខេ index 0គឺត្រូវលេខ1 index លេខ1គឺត្រូវលេខ2តម្លៃរបស់វា index លេខ2គឺត្រូវលេខ3អូខេអញ្ចឹងនេះហើយគឺជាការប្រើ for each ដើម្បីធ្វើការចាប់យកទៅនឹង value ហើយអ្នករបស់វាអូខេអញ្ចឹងក្នុងមេរៀនមានប៉ុណ្ណឹងទេនិយាយអំពីការប្រើ for each យើងនឹងរៀនច្បាស់លាស់ច្រើនជាមួយនឹងការរៀនអំពីមេរៀន array អូខេចុះសូមអរគុណបាយ Hello ស្រីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Khmer School អូខេយើងបានចូលមេរៀនមុនខ្ញុំបានបង្ហាញអំពីការប្រើ for ហើយនិង for each ឥឡូវយើងចូលដល់មេរៀនមួយទៀតតទៅជាមួយនឹង while ហើយនិង while អូខេនៅក្នុងមេរៀននេះខ្ញុំបង្ហាញតែពីរម្ដងអំពី while ហើយនិង while អូខេអញ្ចឹង while ហើយនិង while គឺដូចគ្នាគឺដូចទៅនឹង for ហើយនិង for each អញ្ចឹងមិនន័យថាម៉េចមិនន័យថាគឺវាដំណើរការដើរហើយដើរទៀតដើររហូតតលតែ condition fail បានវាដំណើរការអូខេអញ្ចឹង for បានរៀបរួចហើយដែរមេរៀនមុន for each ក៏បានរៀបរួចហើយដែរឥឡូវចាប់ដើមជាមួយនឹង while សិនអូខេឥឡូវខ្ញុំដាក់ទៀតខ្ញុំថា x ឬក៏ដាក់ថា while តែម្ដង while បន្តមកទៀតគ្នាអូខេនេះជាសត្វរបស់វានេះគឺជា expression over expression ឡើងនេះ expression នេះមានន័យថាគឺជាកន្សោមមួយឬក៏ជា condition ឬមួយក៏ថាជាតក្កៈមួយដែលបង្ហាញថាបើសិនជានៅក្នុង expression នេះគឺស្មើនឹង true អញ្ចឹងវាដំណើរការកូដខាងក្រោមនេះអូខេអត់នេះ coding នៅពេលដែល expression នេះ true វាដំណើរការកូដនេះជាបើ expression ស្មើ fail វិញអូខេអញ្ចឹងវាអត់ដំណើរការកូដទេវារំលងចោលអូខេអត់ឥឡូវទៀតថាx អូថា x ស្មើនឹង5បន្តមកថា echo x ស្មើនឹង5អូខេអញ្ចឹងខ្ញុំដាក់នេះ $x ស្មើនឹង5អូខេ $x នេះ $x ដែរបន្តមកទៀតខ្ញុំដាក់ថា $x បូកបាទឥឡូវខ្ញុំបញ្យល់មួយនៅក្នុងការប្រើ while loop គឺមិនខុសពី for loop ទេបានន័យថាម៉េចបានន័យថាបើលក្ខខណ្ឌនេះ true អញ្ចឹងវាដំណើរការកូដខាងក្រោមនេះតែបើលក្ខខណ្ឌនេះ fail វានឹងលេងដំណើរការហើយឧទាហរណ៍ថា$x ស្មើនឹង5 true អញ្ចឹងវាដាក់គួរនេះប៉ុន្តែខ្ញុំឲ្យបូកថែម1ហេតុអ្វីពីព្រោះថាខ្ញុំឲ្យបូកថែម1ដើម្បីឲ្យនេះជា fail បើសិនជា x នេះស្មើ6អញ្ចឹង x មិនស្មើ6ទេគឺខុសលក្ខខណ្ឌវាអញ្ចឹងវាមិនឈប់
តែបើខ្ញុំដាក់លុបវាចោលខ្ញុំដាក់ចេះវិញអញ្ចឹងវានឹងដើរគ្មានទីបញ្ចប់ទេហើយពួកយើងអត់មានកែប្រែតម្លៃវាទេអញ្ចឹងវាដើររហូតតទៅ error browser ឥឡូវខ្ញុំបើកវិញខ្ញុំចាប់ដើម run ខ្ញុំ refresh x ស្មើនឹង5អូខេអត់អូខេអញ្ចឹងនេះហើយគឺជាការបង្ហាញអំពីការប្រើ x ឥឡូវទៀតថាខ្ញុំឲ្យ x ស្មើនឹង0បន្តមកទៀតខ្ញុំដាក់ការណៃដែល x តូចជាងឬក៏ស្មើនឹង10អូខេអត់អញ្ចឹងឥឡូវ x ស្មើនឹង0អញ្ចឹងನಾವುថាឥឡូវ x ស្មើ0ស្មើថាតើដុល្លារ x តូចជាង10តូចជាងអញ្ចឹងវានឹងបង្ហាញអញ្ចឹងដុល្លារ x ស្មើនឹងខ្ញុំដាក់ដុល្លារ x តែម្ដងហើយដាក់ break ឡើងអូខេប៉ុន្តែខ្ញុំឲ្យដុល្លារ x បូកពីព្រោះអីព្រោះថាបើសិនជាខ្ញុំមិនឲ្យដុល្លារ x បូកទេអញ្ចឹងនៅពេលដែល x ស្មើនឹង10តូចជាង10អញ្ចឹង x នៅតែ0រហូត0រហូតវាដំណើរការរហូតពីព្រោះ0នៅតែតូចជាង10ហើយស្មើនឹង10តូចជាង10ដែរតែបើខ្ញុំបូកនៅពេលដំណើរការថាដុល្លារ x ស្មើ0នៅពេលដុល្លារ x ស្មើនឹង0តូចជាង10តូចជាងអញ្ចឹងវាដំណើរការកូននេះបន្ទាប់ពីដំណើរការកូនហ្នឹងហើយវាបង្ហាញដុល្លារ x គឺស្មើនឹង0ហើយវាបូកថែម1បើបូកថែម1អញ្ចឹងដុល្លារ x នេះគឺស្មើនឹង1 0បូកនឹង1ស្មើនឹង1ដល់ x ស្មើនឹង1សួរថាតាម1តូចជាង10តូចជាងបើតូចជាងវាបង្ហាញកូនទៀតបង្ហាញលេខ1បន្តមកទៀតវាចាប់ដើមជាមួយនឹងការបូកថែមមួយទៀតគឺលេខ1បូកនឹង1ទៅ2អញ្ចឹងរត់ទៅលើវិញមិនថាវារត់ទៅវារត់មកអូខេរត់ទៅរត់មករហូតដល់លក្ខខណ្ឌនេះ fail លក្ខខណ្ឌនេះ fail វាដំណើរការអញ្ចឹងពេលខ្ញុំ save ហើយខ្ញុំ refresh វា0 1 3 4 5 10អូខេអត់ចេះណា11ពីព្រោះអីពីព្រោះថានៅពេលដែល x ស្មើ11សួរថា x ស្មើ11សួរថាតើ11ទៅជា10អត់ទេចេះ11ស្មើនឹង10អត់ទេបើអញ្ចឹងធ្វើម៉េចអញ្ចឹងវានឹងបញ្ឈប់ដំណើរការភ្លាមឃើញបើថា loop គឺលើដំណើរការហើយវាបញ្ឈប់តែម្ដងអញ្ចឹងវារកគោលខមទៀតហើយអញ្ចឹងនេះហើយគឺជាការប្រើ loop អញ្ចឹងនៅពេលទាំងអស់នេះចេះប្រើ for i for x អញ្ចឹង loop មិនទៅអត់ពិបាកទេហើយ loop ស្រួលសរសេរទៀត val វូកកញ្ចក់គឺជា expression true or fail បន្តមកទៀតនេះគឺជាការសរសេរកូដនៅក្នុង loop for អញ្ចឹងគេអត់ខុសនេះទេហើយបើសិនជា fail អូខេអញ្ចឹងវាដំណើរការទៀតថាខ្ញុំដាក់សញ្ញានេះជាងសញ្ញាធំជាងវិញសួរថាតើដុល្លារ x សារ0នេះធំជាង10អត់ទេបើអត់វាដំណើរការនេះអត់ដល់ទេអញ្ចឹងពេលខ្ញុំ refresh បង្ហាញអត់ទេ nothing ឃើញអត់អូខេអញ្ចឹងនេះហើយគឺជាការប្រើ val អញ្ចឹង val និង for អត់ខុសនេះទេដូចនេះទេអូខេតទៀតអានេះតទៅជាមួយនឹងការប្រើ val ឥឡូវខ្ញុំប្រើជាមួយ do val ម្ដង do val ខ្ញុំdo អូខេហើយខ្ញុំខាត់នេះចោលខ្ញុំដាក់ val ខាងក្រោមជាសន្តាប់របស់វាអូខេអូខេឥឡូវពេលដែលខ្ញុំដាក់ដូចគ្នាខ្ញុំដាក់ទោះជាងស្មើបានអញ្ចឹងដល់ពេលខ្ញុំ refresh page ដូចគ្នាអត់មើលដូចគ្នា0ដល់10អូខេអញ្ចឹងមិនន័យថាម៉េចអូការបើទៅ val ហើយ do val ដូចតែគ្នាហ្នឹងណាពេលខ្ញុំដាក់ do មុនក៏ចឹងដាក់ val មិញក៏ចឹងអូខេដូចតែគ្នាទេប៉ុន្តែនៅចាំរឿងមួយថា do val បានន័យថាធ្វើហើយបាន check លក្ខខណ្ឌប៉ុន្តែ val check លក្ខខណ្ឌហើយបានធ្វើអូខេអត់ចេះខ្ញុំ copy នេះម្ដងខ្ញុំដាក់នេះខ្ញុំខាត់នេះខ្ញុំដាក់នេះវិញអញ្ចឹងខ្ញុំបញ្ចូលពីខុសនេះមិនអូខេអានេះ val មិន val ដំណើរការមិនថាដំណើរការពេលណាបានអាកូដនេះដំណើរការបានលុះត្រាតែលក្ខខណ្ឌនេះ true អូខេអត់អញ្ចឹងវាដំណើរការតែបើសិនលក្ខខណ្ឌនេះ fail អញ្ចឹងដំណើរការនេះមិនហើយមិនអញ្ចឹងឧទាហរណ៍ខ្ញុំបិទចោលឥឡូវខ្ញុំបើកនេះមិញដូចអញ្ចឹងខ្ញុំដាក់ផ្កាយហើយបិទចោលសិនអូខេអញ្ចឹងឥឡូវនេះសួរថាដុល្លារ x តូចជាងស្មើ10 x ស្មើ0អូខេអញ្ចឹងពេល refresh page ប្រកាសទៅយ៉ាងហ្នឹងហើយគឺ0ដល់10ហើយប៉ុន្តែនៅពេលខ្ញុំដាក់លក្ខខណ្ឌ fail ខ្ញុំធំជាងគឺ0មិនធំជាង10ទេអញ្ចឹងវា fail បើវា fail ដំណើរការកូដអត់អូខេចាំបង្ហាញនេះអត់ដំណើរការកូដទេប៉ុន្តែនៅពេលខ្ញុំបិទវាចោលវិញខ្ញុំចាប់ដើមខណ្ឌនេះបាទហើយខ្ញុំឲ្យលក្ខខណ្ឌនេះ fail ដូចគ្នាដូចអញ្ចឹងខ្ញុំដាក់លក្ខខណ្ឌនេះ fail
fail សួរ0ធំជា10អត់ទេអញ្ចឹងលក្ខខណ្ឌនេះ fail អញ្ចឹងមិញលក្ខខណ្ឌ fail ក៏បង្ហាញទេប៉ុន្តែអានេះតែលក្ខខណ្ឌ fail បង្ហាញអត់ពេល page បង្ហាញអញមិនខុសគ្នាគឺចំណាំថានៅក្នុងការប្រើ do while គឺយើងធ្វើមុនហើយបានឆែកលក្ខខណ្ឌមិនន័យថាយើងដំណើរការកូដនេះហើយបើយើងចាប់ដើមឆែកលក្ខខណ្ឌបើសិនលក្ខខណ្ឌនេះ fail វាលេងដំណើរការកូដនេះហើយប៉ុន្តែកូដនេះគឺបានដំណើរការម្ដងហើយគេអត់តែ while អត់ទេលក្ខខណ្ឌបើលក្ខខណ្ឌ fail គឺកូដអត់ដំណើរការទេតែបើ do ធ្វើហើយបានចាប់ដើមដំណើរការកូដនេះធ្វើហើយបានចាប់ដើមឆែកលក្ខខណ្ឌនេះអានេះឆែកលក្ខខណ្ឌហើយបានធ្វើបើលក្ខខណ្ឌ true ធ្វើបើលក្ខខណ្ឌ fail អត់ធ្វើតែអានេះធ្វើសិនចាំឆែកលក្ខខណ្ឌបើលក្ខខណ្ឌ fail វាលែងធ្វើហើយវាធ្វើម្ដងលែងធ្វើហើយតែបើសិនលក្ខខណ្ឌ true វាធ្វើម្ដងហើយវាធ្វើទៀតគេអត់ធ្វើម្ដងទៀតធ្វើទៀតតែបើយើងថា true ទាំងពីរអានេះក៏ true អានេះក៏ true អូខេអញ្ចឹងវាទៅដូចគ្នាអញ្ចឹងគឺថាខ្ញុំឆែកវា true ដែរមកទូជាងឬក៏ស្មើអញ្ចឹងដល់ពេលខ្ញុំទៅ page គឺដូចលើអញ្ចឹងពី0ដល់10អូខេអញ្ចឹងនេះហើយគឺជាការប្រើ while ហើយនឹង do while អញ្ចឹងវិធីសាស្ត្រនៃការប្រើប្រាស់វានៅពេលដែលយើងស្ដាប់ C program ឬក៏ C website ដឹងថាពេលណាប្រើ while ពេលណាប្រើ do while ថាតោះថាលក្ខខណ្ឌខ្ញុំឲ្យធ្វើបើចាស់ឲ្យធ្វើទេតែនេះម្ល៉េះចាស់គ្នាឯងខ្ញុំគិតឲ្យវាធ្វើសិនចុះធ្វើម្ដងចុះដើម្បីឲ្យមានអាញាត់ឬក៏ចាប់ចម្លៃមួយសិនហើយចាំវាឆាប់លក្ខខណ្ឌបើ true ក៏ធ្វើទៀតទៅបើមិន true ទេក៏ជប់ធ្វើទៅអូខេនេះហើយគឺជាការប្រើ while ហើយ do while អូខេអញ្ចឹងនៅក្នុងមេរៀន loop tab នៅក្នុងមេរៀន loop នេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងទាក់ទងជាមួយការប្រើ for each while ហើយ do while ចឹងសូមរំលឹកថាការប្រើ for each គឺយើងប្រើបរិមាណចំនួន3ហើយ for each ប្រើ for គឺយើងប្រើបរិមាណចំនួន3 for each គឺយើងប្រើវាដើម្បីធ្វើការ loop ចេញពី array ហើយ while do while នេះគឺដូចជា for each ចឹងប៉ុន្តែ while គឺខុសពី do while ត្រង់ថា while ឆែកលក្ខខណ្ឌបានធ្វើប៉ុន្តែ do while គឺធ្វើឲ្យមិនឆែកលក្ខខណ្ឌអូខេអញ្ចឹងយើងនឹងជួបគ្នាមេរៀនក្រោយទៀតប្រហែលជាតាក់ទងជាមួយនឹងការ break loop គឺជាការបញ្ចប់ loop ឬមួយក៏ដំណើរការ loop អូខេចឹងជួបគ្នាមេរៀនក្រោយទៀតអរគុណបាយបាយ